ាចជម្រាបសួរបងប្អូនទាំងប្រភេទ5ខាត់ក្រុងដែលចង់បានបាទប្រភេទឡានស្អាតស្អាតបាទតើតោងជាមួយនឹងការរំលោះជាមួយនឹងការ៉ាស់ផ្ទាល់បាទបងមុន 30-40% នៅតម្លៃឡានបាទជាពិសេសបងប្អូនដែលចង់បងប្រភេទ Toyota ប្រុសបាទស៊េរីឆ្នាំ2004រហូតដល់ឆ្នាំ2009បងប្អូនបាទពេលនេះបងប្អូនកាន់លុយត្រឹមតែ 4,000 បងប្អូនអាចយកឡានទៅប្រើប្រាស់បានព្រមព្រៀងបងប្អូនបាទបង់ប្រចាំខែចាប់ពី250ដល់270បងប្អូនណាបាទពី04រហូតដល់09បាទបងប្អូនទាំង25ខាត់ក្រុងអាចមកព្រមបាទបង់បានឡានព្រមព្រៀងតែម្ដងបាទជាមួយនឹងអត្រាការប្រាក់បាទត្រឹមតែ 1.29 បាទរយៈពេលនៃការបង់រហូតដល់5ឆ្នាំបាទ5ឆ្នាំនេះគឺបងប្អូនអាចផ្ដាច់ដើមបាទឡើងដើមដោយស្រីមិនមានការបណ្ដេញជាភាគរយទេបាទដូច្នេះទេបងប្អូនទាំង25ខេត្តក្រុងមានចំណោលតេតោងជាមួយនឹងសេវាបង់រំលោះបងប្អូនអាចតេតោងមកលេខទូរស័ព្ទខ្ញុំបាទនៅលើបាទឬក៏ឆាតជួបពេចអរគុណច្រើនបងប្អូន